ជំរាបសួរបងប្អូនគ្នាស្វាគមន៍ថ្មីមកកាន់ Channel Tour PST ថ្ងៃនេះខ្ញុំបាទមកជាថ្មីទៀតហើយនឹងនាំយកនៅវីដេអូថ្មីដើម្បីបង្ហាញបងប្អូនគ្នាហើយវីដេអូដែលខ្ញុំធ្វើថ្ងៃនេះគឺតាក់ទងជាមួយនឹងការបង្កើត ID របស់កម្មវិធី eMart ហើយបងប្អូនគ្នាអាចប្រើប្រាស់កម្មវិធី eMart ដើម្បីទិញអីវ៉ាន់តាម onlineទិញជារបស់របរប្រើប្រាស់ឬក៏យកទៅប្រើនៅក្នុង Shinsegae ជាដើមឬក៏បងប្អូនទាំងគ្នាត្រូវការសន្សំបន្ទុកនៅពេលរបស់បងប្អូនទាំងគ្នាទៅទិញអីវ៉ាន់តាម eMart ណាគឺយើងសន្សំវាជា coupon ណាជាបន្ទុកដើម្បីយកទៅប្រើប្រាស់ហើយបងប្អូនទាំងគ្នាអាចប្រើប្រាស់នៅ eMart ធំធំឬក៏នៅតាម eMart 24ចិត្តផ្ទះបងប្អូនទាំងគ្នាក៏បានដែរអញ្ចឹងគឺបងប្អូនទាំងគ្នាអាចចូលឈ្មោះបង្កើតកម្មវិធីនឹងមកគឺបងប្អូនទាំងគ្នាអាចធ្វើការប្រើប្រាស់បានហើយចំពោះ app មួយនេះនេះគឺបងប្អូនទាំងគ្នាគឺវាដាក់ថា eMart ឈើមូលហើយបងប្អូនទាំងគ្នាអាចធ្វើការ download បានពីក្នុង app store និង play store គឺបងប្អូនទាំងគ្នាគឺអាច check មើលបានគឺវាមាននៅក្នុង app store និង play store បងប្អូនទាំងគ្នាវាយជាភាសាអង់គ្លេសក៏បានភាសាកូរ៉េក៏បានដែរបងប្អូនទាំងគ្នាយើងវាយ eMart មកនេះបងប្អូនទាំងគ្នាយើងយក eMart 24ក៏បានឬក៏ eMart ក៏បានដែរគឺស្រេចតែបងប្អូនទាំងគ្នាធ្វើការបង្កើតឥឡូវនេះគឺយើងយក eMart នេះបងប្អូនទាំងគ្នា eMart មូលនេះហើយបន្តមកទៀតបងប្អូនទាំងគ្នាចុចលើពាក្យថា open បន្ទាប់ពីយើង download រួចណាបើសិនជាបងប្អូនទាំងគ្នាអត់ទាន់ download ទេកន្លែងនេះគឺវាដាក់ឲ្យយើង get ឬក៏ install អញ្ចឹងទៅបន្ទាប់ពីបងប្អូនទាំងគ្នា download រួចហើយគឺយើងថយទៅកាន់ eMart មក app មួយនេះបន្តមកគឺបងប្អូនទាំងគ្នាធ្វើការចូលទៅកាន់វាមកបន្តពីចូលទៅកាន់វាគឺវាចេញទម្រង់បែបនេះបងប្អូនទាំងគ្នានេះគឺជាប្រភេទអីវ៉ាន់ឬក៏ជាប្រភេទអីផ្សេងផ្សេងដើម្បីបងប្អូនទាំងគ្នាធ្វើការមើលក៏ប៉ុន្តែឥឡូវនេះយើងកុំអាលមើលបងប្អូនទាំងគ្នាគឺយើងធ្វើការចុះឈ្មោះបង្កើត ID ជាមួយវាជាមុនសិនបងប្អូនទាំងគ្នាចុចខាងនេះក៏បានអកេដាក់ថា login ahead to sale ក៏បានឬក៏បងប្អូនទាំងគ្នាចុចកន្លែង my នេះក៏បានដូចគ្នាឥឡូវយើងចុចកន្លែងណាក៏បានដែរយើងចុចកន្លែងនេះហើយបងប្អូនទាំងគ្នាគឺយើងមុនដំបូងគឺយើងអាចធ្វើការបង្កើតវាមកបើសិនជាបងប្អូនទាំងគ្នាមានបង្កើតបាន ID ហើយនិង password គឺបងប្អូនទាំងគ្នាបំពេញកន្លែងនេះហើយចុច login ក៏ប៉ុន្តែបើសិនជាយើងថ្មីចូលមកដំបូងគឺយើងត្រូវចុះឈ្មោះជាមួយវាជាមុនសិនបងប្អូនទាំងគ្នាចុចលើពាក្យថា Avon Kaip បើសិនជាយើងមាន account Naver Kakao Talk ឬក៏ Apple Store ឬក៏កម្មវិធីជាមួយអានេះខ្ញុំមិនដឹងថាស្អីគេដែរនេះចឹងគឺបងប្អូនទាំងគ្នាអាចធ្វើការ login ជាមួយ3 4នឹងបានក៏ប៉ុន្តែខ្ញុំអត់ចង់ login តាម3 4នឹងទេវារៀងពិបាកអញ្ចឹងគឺយើងចុច Avon Kaip មកបងប្អូនទាំងគ្នាចុច Avon Kaip ចុចលើកន្លែងហ្នឹងមកហើយបន្តមកទៀតបងប្អូនទាំងគ្នាគឺយើងចុចលើពាក្យថា Thong Hardware One Kai It ចុចលើវាមកហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាយកពាក្យថា Beautiful In ជឹងបងប្អូនចុចលើពាក្យថា Beautiful In ជឹងណាចុចលើខាងនឹងមកហើយបន្តមកទៀតបងប្អូនទាំងគ្នាចុចគ្រីសកន្លែងវាដាក់ថា Chonche Thongi Chonche Thongi នឹងយើងចុចលើ Chonche Thongi មកអានេះគឺវាគ្រីសទាំងអស់ហើយហើយបន្តមកទៀតកន្លែងនេះគឺឈ្មោះគឺបងប្អូនទាំងគ្នាវាយឲ្យដូចនៅលើ ID card របស់យើងមកនៅលើ ID card យើងឈ្មោះអីគឺយើងបំពេញអញ្ចឹងមកឲ្យធោះថាយើងឈ្មោះសុកពិសីសុកពិសីគឺយើងវាយសុកពិសីអញ្ចឹងមកវាយជាអក្សរធំទាំងអស់បងប្អូនទាំងគ្នាហើយកន្លែងនេះវាដាក់ថាណាំយ៉ហ្នឹងបានន័យថាជាភេទណាហើយយើងប្រុសរើសណាំទៅបើយើងស្រីយើងរើសយ៉អញ្ចឹងទៅបន្ទាប់ពីយើងជ្រើសរើសហើយកន្លែងនេះវាដាក់ថាសេងញ៉ុនវ៉ារីលហើយវាដាក់ថា8ចារីអញ្ចឹងបានន័យថាថ្ងៃខែឆ្នាំកំណើតរបស់យើងតែវាឲ្យយើងបំពេញ8ខ្ទង់ណាយើងបំពេញ8ខ្ទង់ឲ្យថាយើងកើត1990ចឹងយើងដាក់មក1990ខែ3ចឹងយើងដាក់03មកហើយថ្ងៃទីប៉ុន្មានថ្ងៃទី21ដាក់21មក1990 03 11អញ្ចឹងទៅបន្ទាប់ពីយើងបំពេញហើយកន្លែងនេះគឺវាដាក់ថា Ne Cooking យើងចុចលើវាមកវាឲ្យយើងជ្រើសហើយវាមាន Ne Cooking ហើយនិង Way Cooking ដូចថាយើងជាជនបរទេសយើងជ្រើសយក Way Cooking មកហើយបន្តមកទៀតកន្លែងនេះគឺប្រព័ន្ធទូរស័ព្ទបងប្អូនអរគ្នាប្រើប្រាស់ប្រព័ន្ធអីគឺយើងជ្រើសមកវាមាន6បងប្អូនអរគ្នាដូចថា1វាជាប្រភេទ LAN 1វាប្រភេទជា LAN Phone ឬក៏ប្រភេទបញ្ចូលកាត
ว่าพวกนักเนี่ยได้ปราประล้านได้มีตะไลจับปีใบมืนเชียงหลังจับปีใบมืนผมใบปอนหลังก็ยังเยอะกับใบขเลยนี่ประชาชนยังเยอะปลาจีประเภทลานแต่ตะไลกรามใบมืนใบปอนก็ยังเยอะใบขังคอมนี่หายประชาชนจะบอกว่านักเนี่ยปราไปเจ้ากัดก็เยอะใบขังคอมนี่ได้ហើយសូមបញ្ជាក់លេខទូរស័ព្ទហ្នឹងគឺត្រូវតែប្រើ ID card បងប្អូនតោះគ្នាទិញណាបើសិនណាបងប្អូនតោះគ្នាប្រើឈ្មោះនរណាគេគឺយើងត្រូវយកលេខទូរស័ព្ទហ្នឹងមកប្រើជាមួយនឹង ID card ហ្នឹងឲ្យដូចគ្នាអញ្ចឹងហើយគឺបងប្អូនតោះគ្នាប្រើប្រាស់ប្រព័ន្ធអីគឺយើងជ្រើសយកមួយមកបន្ទាប់ពីបងប្អូនតោះគ្នាជ្រើសរួចហើយគឺយើងបំពេញលេខទូរស័ព្ទដៃរបស់យើងចូលកន្លែងនេះណាគឺវាដាក់ទៅជួរទេហ្វូនគឺយើងចុច010អញ្ចឹងមកលេខយើងហ្មង010 41 42 53 64អញ្ចឹងទៅអានេះខ្ញុំគណនឧទាហរណ៍ណាបន្ទាប់ពីយើងបំពេញហើយយើងចុចលពាក្យថា in ឈឹងផនហូយោឆង់បន្ទាប់ពីយើងបំពេញព័ត៌មានរបស់យើងរួចរាល់ណាយើងចុចអាកន្លែង in ឈឹងផនហូយោឆង់មកគឺវានឹងផ្ញើកូដមកចូលលេខទូរស័ព្ទដៃដើម្បីឲ្យយើងបំពេញហើយតោះឥឡូវនេះយើងមកពេញព័ត៌មានរបស់យើងចូលមកគឺយើងវាយបញ្ចូលលេខកូដ6ខ្ទង់ចូលណាបងប្អូនគ្នាបន្ទាប់ពីយើងវាយបញ្ចូលហើយយើងចុច fucking បន្ទាប់មកយើងចុច fucking ទៀតអូខេបងប្អូនគ្នាឥឡូវហ្នឹងគឺបងប្អូនគ្នាយើងត្រូវការគ្រីសបន្ថែមគឺយើងបាច់ខ្វល់ហើយយើងគ្រីសទាំងអស់មកយើងគ្រីសឲ្យលើហ្នឹងគ្រីសហ្នឹងមកវាគ្រីសទាំងអស់ហើយបន្ទាប់ពីវាគ្រីសទាំងអស់យើងចុចលពាក្យថាដើមអូខេបងប្អូនគ្នាបន្ទាប់ពីមកដល់កន្លែងនេះគឺវាឲ្យបងប្អូនអរគ្នាដាក់ប្រើប្រាស់ ID យើងដាក់ ID គេដាក់ ID អីក៏បានដែរចាំខ្ញុំដាក់ឧទាហរណ៍ឲ្យបងប្អូនអរគ្នាមើលនៅក្បែរហ្នឹងបងប្អូនអរគ្នាមើលប្រហែលប្រហែលហ្នឹងទៅហើយបន្តមកទៀតបន្ទាប់ពីយើងបំពេញ ID ហើយយើងចុចលេខពាក្យថាឆុងបុកវ៉ាក់គីនយើងចុចកន្លែងឆុងបុកវ៉ាក់គីនណាហើយចំពោះភីមីលប៉ុនហូលេខកូដហ្នឹងគឺយើងត្រូវដាក់អសធំអសតូចហើយជាមួយនឹងលេខនិមិត្តសញ្ញាលាយគ្នាមកយើងបំពេញចាប់ពី8ខ្ទង់រហូតដល់20ខ្ទង់ហើយយើងដាក់បំពេញមកហើយបន្តមកទៀតយើងបំពេញឲ្យលើនឹងម៉េចអាខាងក្រោមហ្នឹងគឺយើងបំពេញឲ្យដូចគ្នាអញ្ចឹងណាបងប្អូនទាំងគ្នាហើយបន្តមកទៀតកន្លែងនេះគឺជាអាសយដ្ឋានរបស់យើងអាសយដ្ឋានរបស់យើងយើងចុចលពាក្យថា option ប៉ុនហូមកហើយបន្តមកទៀតចាំយើងវាយបញ្ចូលអាសយដ្ឋានរបស់យើងណាហើយនេះគឺជាលេខទូរស័ព្ទរបស់យើងវាមានជាប់ស្រេចហើយដូចថាយើងបំពេញពីដបងមកហើយកន្លែងនេះគឺវាដាក់ថា email email ជូសូហ្នឹងបានន័យថាជា gmail បងប្អូនអរគ្នាវាយ gmail របស់យើងមក gmail ដែលយើងប្រើប្រាស់គឺស្អីស្អី @gmail.com ហ្នឹងបងប្អូនអរគ្នាគឺយើងវាយបញ្ចូលអាហ្នឹងមកបងប្អូនអរគ្នាទី1គឺ ID សម្រាប់យើងធ្វើការ login ណាហើយទី2គឺ password ហើយកន្លែងនេះគឺជាអាសយដ្ឋានជូសូហើយកន្លែងនេះគឺជា Gmail បងប្អូនអរគ្នាវាយបំពេញព័ត៌មានមកឥឡូវនេះខ្ញុំបំពេញព័ត៌មានហើយចាំយើងបន្តទៅខាងមុខទៀតបងប្អូនអរគ្នាកន្លែងអាសយដ្ឋានហ្នឹងបងប្អូនអរគ្នាគឺយើងត្រូវបំពេញអាសយដ្ឋានរបស់យើងហើយបើសិនជាយើងមានឈ្មោះរោងចក្រគឺយើងដាក់ឈ្មោះរោងចក្រមកអាកន្លែងហ្នឹងគឺយើងបំពេញវាជាប់ចឹងមកគឺវាចេញពីវាដាក់ថាតូរ៉ូមញ៉ាន់ហើយនឹងឈីប៉ុនគឺវាដាក់ជាប់នៅកន្លែងហ្នឹងបងប្អូនអរគ្នាហើយបន្តមកទៀតគឺបងប្អូនអរគ្នាបំពេញ Gmail បន្តមកទៀតមកបន្តពីបំពេញ Gmail ហើយចាំយើងគ្រីសអាខាងក្រោមនេះទៀតអានឹងចាំខ្ញុំបំពេញ Gmail ហើយចាំខ្ញុំអោសទៅខាងក្រោមដើម្បីគ្រីសឲ្យបងប្អូនអរគ្នាមើលអូខេបងប្អូនអរគ្នាបន្តពីយើងបំពេញ Gmail រួចហើយកន្លែងនេះគឺយើងអត់មានធ្វើអីទេយើងអោសមកខាងក្រោមណាយើងគ្រាន់តែគ្រីសវាមកគ្រីសអានឹងមកហើយគ្រីសអានេះមួយទៀតហើយបន្តមកទៀតគេឲ្យយើងជ្រើសតើយើងត្រូវការបញ្ជាក់តាមណាគឺយើងយកពាក្យថាមុនចាបងប្អូនគ្នាហើយនេះគឺយើងយកមុនចាដូចគ្នាដែរពីហ្នឹងបន្ទាប់ពីយើងបំពេញទាំង Gmail ទាំង Email ប៉ុនហូហើយនឹង ID ត្រឹមត្រូវរួចរាល់ហើយគឺយើងចុចលើពាក្យថា Kaipaki បងប្អូនគ្នាចុចលើ Kaipaki តោះឥឡូវយើង Kaipaki មកហើយយើង fucking អូខេបងប្អូនទាំងគ្នាឥឡូវនេះគឺយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយបងប្អូនទាំងគ្នាឥឡូវនេះគឺបងប្អូនទាំងគ្នាយើងមើលចូលទៅមើលកន្លែងម៉ាយរបស់យើងមកហើយយើងចុច find នេះសិន
นี่บ้านในไทยเยอะบ้านเจ้าชั่วจะมวยนั้งการวิธีอีมาร์ทให้นั่งซินเซเกะพอนทือรอลไฮนั่นเป็นดอกบอลปนักเนี่ยติญญวันนะคือพอนทือบ่อยเยอะคือวิลโลดในกลายเนี่ยอันนี้คือชื่อคูปองให้นี่คือชื่อพอนอินทือในกลายนั้นให้จำมือวิดีโอกลายทิศนั่นเป็นในยมติญญวันในอีมาร์ทยมหนึ่งปะหายมปนักเนี่ยเป็นระเบียบสันซอมพอนทืออะไรนั่งยืนกรอนตายจังหวัดไทยยืนเติบแต่เรียนแต่ประกาศ ID ตัวผมนะให้จำยมหนึ่งเชื่อเรื่อยวันติงตามออนไลน์ให้หนึ่งตัวติงตัวในอีเมลมันถ่ายอีเมลไปบูนในเช็ดแต่บ่อยเยอะหรือก็อีเมลทอมลอยวันตีอันจังให้ยมสังเกตเอาบางตอนคือประกาศ ID หายให้ตัวมันเทียบจำวิดีโอคราวยมหนึ่งบ่หายเปรียบเทียบติงอีวันหรือก็เปรียบเทียบติงตัวดอกอีเมลแต่ดองอันจังมาสั่งจะบอกว่าดักเนียมีนจังหอลไอชังหอลแต่เติมจมูกหนึ่งการปฏิทินหรือก็การปฏิอิบเซมเซมบอกดักเนียอาคอมเมนต์หรือขังกราววิดีโอหนังบ้านให้มาสั่งจะบอกว่าดักเนียมีนไอจังสู่ประธานก็คอมเมนต์หรือขังกราววิดีโอหนังบ้านดักเนียบอกดักเนียให้จังปุ่มบอกดักเนียได้ชาร์จเอาไปกิโลยมบอดบานเมื่อบอกดักเนียมาสั่งจะคอมเมนต์หรือขังยูทูบแต่คือยมงี้สู่มือเชียงบอยวิลโลดมาอยากให้ยมมาซาบายูทูบจังนะบอกดอกนี้อันจังให้จำพวกวิดีโอนั้นคือมีนแต่ปนังเตะให้บอกดอกนี้จังมือวันไอ้คือบอกดอกนี้อาจมือในขนมดังบ้านให้วิอาจยังอาจติงตามออนไลน์กับบ้านหรือก็ยังตัวติงตัวกับบ้านให้บอกดอกนี้จังติงตามออนไลน์ก็บอกดอกนี้มือตามดังเต๋อให้จำมือยมเรามือวันมวยนาได้ตรึกจัดจะยมทูวิดีโอประหารยมบอกดอกนี้ประทานติดอันจังบอกดักนี้เอาคนจุกนี้ในวิดีโอกระไรเทียน